ស្ត្រីដែលកំពុងតែពពោះភាគច្រើនហ្នឹងណាជួបប្រទះអាការៈទល់លាមក4ចំណុចដោះស្រាយបញ្ហាទល់លាមកពេលពពោះបានយ៉ាងងាយទល់លាមកហ្នឹងគឺជាបញ្ហាចោទកើតឡើងចំពោះស្ត្រីដែលកំពុងតែពពោះហ្នឹងញឹកញាប់មែនតែនធ្វើឲ្យស្ត្រីរងសម្ពាធមួយចំនួនបន្ថែមទៀតអញ្ចឹងតើយើងគួរដោះស្រាយបញ្ហាទល់លាមកពេលពពោះដោយរបៀបណាមានមូលហេតុអីខ្លះបានជាស្ត្រីដែលកំពុងតែពពោះហ្នឹងចេះតែទល់លាមកបើតាមការលើកឡើងរបស់ប្រធានផ្នែកសម្ភពនិងរោគស្ត្រីលោកវិជ្ជបណ្ឌិតច័ន្ទស៊ីណេតបានបញ្ជាក់ថាមានមូលហេតុច្រើនមែនទែនដែលធ្វើឲ្យស្ត្រីដែលកំពុងតែពពោះនឹងមានបញ្ហាទល់លាមកក្នុងនោះគឺមានការកើនឡើងនៃប្រូជេស្តេរ៉ូនដែលធ្វើឲ្យសរីរាង្គរំលាយអាហារធ្វើការយឺតជាងមុនទំហំស្បូនកាន់តែធំពេលមានផ្ទៃពោះធ្វើឲ្យសង្កត់ទៅលើពោះវៀនក្នុងករណីដែលស្ត្រីពពោះញ៉ាំទឹកតិចអត់សូវញ៉ាំបន្លែផ្លែឈើឬក៏ញ៉ាំថ្នាំឬមួយក៏អាហារបំប៉នជាតិដែកលើកម្រិតទៀតបញ្ហាទល់លាមកនឹងកាន់តែចោទធ្ងន់ធ្ងរឡើងលោកវិជ្ជបណ្ឌិតបានបន្ថែមថាត្បិតតែអាការៈទល់លាមកកើតឡើងលើស្ត្រីពពោះញឹកញាប់មែនតែក៏មានតិចនិចដែលអាចជួយកាត់បន្ថយបញ្ហានឹងបានដូចគ្នាដោយទី1ហ្នឹងគឺយើងត្រូវញ៉ាំអាហារដោយសម្បូរទៅដោយជាតិកាកសរសៃពិសេសបន្លែហើយនិងផ្លែឈើឲ្យបានច្រើនទី2ផឹកទឹកឬមួយក៏ទឹកផ្លែឈើឲ្យបានច្រើនទី3កុំអង្គុយយូរកុំឈរយូរពេកត្រូវងើបដើរឡើងឲ្យបានច្រើនទី4ធ្វើសកម្មភាពឲ្យបានច្រើនហើយនិងធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់។